លាំងមែនទែនអបថា4លានរៀលជូនឡើងចត្រាបាទតាមអសុំមួយ អាចត្រាចូលដល់ស្វាគមន៍សៃឡាន់មកជើងខាងស្ដាំអាយយឆ្វេងហើយកបាក់ត្រេកអ្នកលេងតបពី original នេះគេថាប៉ះកំពូលម្ចាស់ខ្សែក្បាត់ WBC ប្រចាំតំបន់អាហ្វ្រិកអើជនជាតិម៉ារ៉ុកម៉ារ៉ុកហ្នឹងគេអាហ្វ្រិកតែអាហ្វ្រិកស្បែកសដូចអេស៊ីបដែរអាច្រឡំដូចអេស៊ីបអើអើដល់ចូលបន្តទៀតហ្នឹងហើយអេស៊ីបហ្នឹងហើយបាទទៅតំបន់អាហ្វ្រិកបាទអេស៊ីបបើតាអោសេរីហ្នឹងគេថាស្បែកជាងតូចខ្មៅណែដល់ចូលបន្តទៀតមកជើងបាញ់វិញដល់លោកគ្រូនូសវណ្ណបាទអញ្ញាកដាដឹកនាំការប្រកួតដល់គូពិសេសដ៏អស្ចារ្យនេះចាក់ទុំមួយសិនបាទហើយកីឡាករដែលបញ្ចប់គូប្រកួតបានលឿនបំផុតគឺបាញ់តារិកសីបាទអញ្ចឹងគាត់ចាយពេល1នាទីនិង32វិនាទីទីយើងដល់ចូលចលោចលោបាទញាក់មួយសិនចិត្តត្រាបូនប្រុសរបស់បង្កើតរបស់កំពូលកីឡាករកីឡាករអយយឡើងចិត្តចិត្តទ្រាណាម្ចាស់ខ្សែក្រវ៉ាត់ Extreme ឥឡូវចាប់ដល់ចាក់ជង្គង់មួយសិនបាទជង្គង់ចូលកែមួយទៀតរបស់ចក្រាអាលោកគ្រូញ៉ាំអាលោកគ្រូប្រវត្តិនេះកីឡាករសិនដល់ចូលបន្តទៀតកម្ពស់កម្ពស់ទីមេត្រីគ្នាណាស់បាទតតែចិត្តជាងដូចគ្នាជាយាមតត់ទៅទាត់មកឲ្យគីឡូ69អាគីឡូនេះដូចជាក្រៃដែរគាត់ជើងក្រោមមួយសិន អាម្ចាស់ខ្សែក្រវ៉ាត់ WBC ប្រចាំតំបន់អាហ្វ្រិកណាអាលោកកន្លែងនេះហើយក៏ជាម្ចាស់ខ្សែក្រវ៉ាត់កាលសម័យកាលប្រចាំប្រទេសមករកផងដែរបាទជាយើងដើរចូលយល់ទៅយល់មកចាក់ទុកមួយសិនចាក់ទុកមួយអាចិត្តត្រាតត់ជើងក្រោមមួយអាគីឡូកន្លែងនេះសិនអាចអូយបាទចូលកន្លែងនេះលឿនលឿនមែនទៅមកទៅមកចាក់មកជង្គង់ចាក់មកជង្គង់របស់សៃឡាន់សៃអីយ៉ាមកជង្គង់របស់ចិត្តត្រាសងវិញ អ៊ីប្រាហ៊ីមសៃឡាន់អាយយតែរុះកន្លែងនេះណែជង្គង់របស់ចត្រាទៀតហើយមកជង្គង់នេះជង្គង់ជង្គង់ឆ្កាំងមែនតើអារ៉ាចូលឡើងចត្រាដើរចូលឡើងចត្រាអាចទួយកន្លែងនេះណាអាដើរចូលតែការចូលរបស់ឡើងចត្រាគឺគាត់ចូលឲ្យគេហៅថាមិនប្រហែលចូលពីបច្ចៈកញ្ញែណាដោយសារតែលំបីដែលកីឡាករនេះជាម្ចាស់តាកវ៉ាត់ច្រើនសម័យគាត់គឺទុកផាច់ណាបាទអាដើរចូលចត្រាមិនដើរចូលក៏ដែរទេការតាំងគុំដើរចូលចូលទៅលោកឲ្យលូកក៏ដោះស្រាយខាងឆ្វេងមួយរបស់ចត្រាសៃឡាន់នេះសោះទេថយទៅក្រោយទីសិនចាប់មកជើងអូយមកជើងឡើងនេះទៀតពុករបស់សៃឡាន់ អ៊ីប្រាហ៊ីមហ្សេឡែនបាទកីឡាកររបស់ម៉ារ៉ុកខៀវអាយយបាទនឹងរ៉ាច់ស្ដាំពីចត្រាទៅលើអ៊ីប្រាហ៊ីមហើយប្រាហ៊ីមថយសិនគាត់ជើងឆ្វេងពីចត្រាយៀបគាត់ជើងឆ្វេងពីចត្រាទៅលើអ៊ីប្រាហ៊ីមអ្នកស្ដាំទល់គាត់ឆ្វេងសល់មកវិញពីអ៊ីប្រាហ៊ីមញាក់ពីចត្រាបាទទៅដល់ចូលអ្នកស្ដាំទល់លោកស្ដាំអីយសល់ចូលទៅទៀតឆ្វេងពីចត្រាតាមចូលវិញឲ្យស្ដាប់ពីយាយតានេះបាទគាត់ជើងឆ្វេងពីចត្រាទៅលើអ៊ីប្រាហ៊ីមហ្សៃឡែនដើរចូលដើរចូលដើរចូលពីចត្រាចាក់ចាក់តាមផងមួយចូលទៅទៀតបត់ជង្គង់ស្ដាំនេះចេះមកកាផ្លេមកគេណាបត់ជង្គង់ស្ដាំសល់មួយទៀតគាត់ជើងឆ្វេងមកមួយកាប់ក្លាឆ្វេងពេញពីអ៊ីប្រាហ៊ីមហ្សៃឡែនគាត់ជើងឆ្វេងពីចត្រាគាត់ឆ្វេងសល់មួយទៅគ្នាពីអ៊ីប្រាហ៊ីមហើយនេះញ៉ាំលុកទៅទៅឆ្វេងហើយញ៉ាំមកធាក់ទល់ចូលទៅញ៉ាំដែរកន្លែងកាប់ក្លាឆ្វេងសល់មួយពីអ៊ីប្រាហ៊ីមគាត់ជើងឆ្វេងពីចត្រានៅកណ្ដាលចូលពីចត្រាទម្រង់នៅតែល្អដែរចត្រាបាទចូលទៅទីខ្សែអត់តាមសម្រាប់ទេគាត់ជង្គង់ឆ្វេងជង្គង់ឆ្វេងសល់ជង្គង់ឆ្វេងជង្គង់ទៅជង្គង់មកបាទមកនេះចូលតែកន្លែងមកមួយអត់អីគាត់ជើងឆ្វេងចាប់ពីតុកតនទៅក្រោមទៅមួយទៅពីអ៊ីប្រាហ៊ីមហ្សៃឡែនហើយតាមរបស់ប្រចាំពីអ៊ីប្រាហ៊ីមគាត់ជង្គង់ស្ដាំគាត់ជង្គង់ទៅវិញមកទៅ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 នោះចូលទៅគ្រារុញទៅពីអ៊ីប្រាហ៊ីមបាត់ក្នុងស្ដាំផតលោកកញ្ញារានិយាយចេញបងប្អូននៅកំពុងទេសនាមកអូយយជាប៉ាន់ទៅហើយជាក៏ចេញហើយមកចេះកាត់ចានឆ្វេងមកមួយបាត់ទៅឆ្វេងខោស្ដាំអ៊ីប្រាហ៊ីមត្រកជាភាសាអីចេះតែទៀតអូយតែល្អណាស់គេចាប់បោះជង្គង់ឆ្វេងទៅទៀតហើយបោះជង្គង់ស្ដាំចង់តែទៅដល់ ពីប្រហែលសៃឡែនអត់ធម្មតាទេអូយយបែកបាទបែកចកាកើងបែកចកាកើងកីឡាកររបស់ម៉ារ៉ុកបាទម៉ារ៉ុកបែកចកាបាត់ហើយនៅតែអាចចូលទាត់ជើងក្រោមមកមួយទៀតនៅតែមុខក្បាលដែរចូលអត់អីទេលាក់ដៃចូលសិនអូយយបាទជើងប្រេសូតឆ្វេងពីចិត្តរាឆ្ងាញ់មែនទែនពួននេះមកពុតកូនឆ្វេងចិត្តកំពុងអាយយបាទបាទស្បាច់សុកសាន្តតែម្ដងឈាមរបស់នេះ បាទឡើយចូលមកដល់ទឹកចិត្តសេចក្តីចុងក្រោយហើយបងប្អូនបងប្អូនសូមសំលេងលើកទឹកចិត្តដល់ចិត្រាមួយហើយក៏សំលេងទឹកចិត្តដល់កីឡាករសៃឡានមួយអូយចឹងកម្លាំងចិត្តបានធ្វើឲ្យកីឡាករគាត់នឹងបង្ហាញនៅស្មៀននៃក្បាច់គុណរបស់គាត់អស់ពីសមត្ថភាពហើយចូលអត់រឿងអ្នកលេងមកពី original អត់ជួយពី original ហើយចូល ចត្រាគីឡូមួយមួយសិនអាលោកអូយណែនណែនតមកវិញជង្គង់អស់មួយទៀតតែចាក់ជង្គង់របស់សៃឡាន់មហាមេតអ៊ីប្រាហ៊ីមសៃឡាន់បាទកីឡាករមកពីម៉ារ៉ុកអាម៉ារ៉ុកនេះគេថាទ្វីបអាហ្វ្រិកតាមទៀតចាក់ចាក់ជង្គង់ពីរជង្គង់អើលោកនូសវណ្ណចូលទៅញែកកីឡាករសិន បាទរុញទៅមកខាងដល់ចូលបន្តទៀតហើយចត្រាពីយមញាក់ញយមួយសិនបាត់ជើងក្រោមលុកម្ដាយសងរបស់សៃឡាន់អសៃឡាន់សៃឡាន់ញាក់មួយចត្រាចត្រាបឆោតមួយសិនញាក់មួយញាក់មួយដើរចូលណែបោះមកជង្គង់របស់ចត្រាជង្គង់សងវិញរបស់សៃឡាន់អានត្រៃចូលណាទេកន្លែងណាក៏សាច់ដែរកន្លែងណាក៏ឈឺដែរតែពួកគាត់មានការហ្វឹកហាត់នឹងជាប់ខ្លួន អញ្ចឹងណាឈឺនឹងគឺគាត់អាចទ្រាំបានហើយជង្គង់នឹងគឺទៅហើយដល់ចូលបន្តទៀតគីឡូទៅគីឡូមកអើចត្រាកំពុងទៅសេរីសរងហើយចំណុចកន្លែងណាដែលអាចញ៉ាំបានគាត់មកជើងអូកញ្ចឹងកតែសៃឡានគេលើកទុកជាប់យ៉ាងទៅមកចាក់ជង្គង់ទៅវិញទៅមកជង្គង់ទៅវិញទៅមកជង្គង់ទៅវិញទៅមកជង្គង់របស់ចត្រាចត្រាកែងកែងសងវិញរបស់សៃឡានសៃឡានសៃឡានអូយគឺកំណត់ដៃរបស់ចត្រាលឿនមែនទែន បានគាត់មកជឿរបស់ចត្រាអាញាក់មួយសិនអអូព្រួយតិចលោកអញ្ញាកណ្ដាលហាមកជួកណ្ដាលប៉ះបាយគ្នាមួយសិនប៉ះបាយគ្នាមួយសិនដល់ជួបន្តទៀតចត្រាគាត់មកជឿខាងឆ្វេងញាក់លេងបអប់ឆ្វេង original អលោកពូអញ្ញាកណ្ដាលលោកបានប៉ះបាយប៉ុណ្នេះបានហើយចត្រាដល់ជុលគីឡូគីឡូដល់ចូលទាត់ជើងក្រោមមួយសិនគីឡូទៅគីឡូមកបាទដល់ចូលមួយម្ដាយខាងឆ្វេងញាក់ទៅដាក់ចូលអូយកែងបុកកន្លែងនេះមួយសិនបាទរបស់ចត្រាទាត់មកជើងខាងឆ្វេងរបស់ចត្រាសៃឡានមិនទាត់មកចេញទេអ៊ីប្រាហ៊ីមសៃឡានដល់ចូលខៅមួយបាយខាងស្ដាំមួយដូចគ្នាអូយមច្ឆាឬក៏ជាការខ្នំដៃប្រែសូអត់ដល់កន្លែងនេះបណ្ដល់ឲ្យសៃឡានអាចស្លាប់ក៏នោះអូយមកជើងម៉ាំងទៀតដើរចូលទៀតសៃឡានមកដើរចូលសៃឡានគាត់អាចឆ្វេងអាស្នាមមួយសិនអត់ដល់ទេមកជើងត បញ្ចប់ ពុតបីទឹកវិញលទ្ធផលចៅក្រមឲ្យឈ្នះដែលឯកច្ឆន្ទអបអរសាទរកីឡាករបង្គោលក្រហមឡាវចត្រា។